អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នានូវប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រွန်តែងួនច័ន្ទដេវីតប៊ូសភ្លេមម្ដាយបង្កើតរបស់លោកបានបងខុសសាអរគុណកូនប្រុសកោតមកជាកូនល្អកាលពីម្សិលមិញមហាជននិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលបន្ទាប់ពីតារាចម្រៀងរ៉េបលោកងួនច័ន្ទដេវីតបានបងខុសនៅវីដេអូនៅឯវត្តអារាមដែលកំពុងតែរៀបនឹងកោសកសាងភ្នួ ដោយឡែកនាថ្ងៃទី23ខែកក្កដាឆ្នាំ2020នេះគេប្រតិះឃើញម្ដាយរបស់លោកជីឌីវិនបានបង្ហោះរូបភាពពីសัญลักษณ์អូបថោបកូនពោពេញដោយក្ដីស្រឡាញ់ថែមទាំងភ្ជាប់ផ្សាដល់រំជួលចិត្តមួយថាអារុនរះរៀងបាញ់ចែងពុនលឺបំភ្លឺពោសសធាឲ្យຈັດស្រស់ស្រាយថ្លាយអារម្មណ៍មួយថ្ងៃមុនក្រុងស្បង់ជៃវូ មโนសិនចិត្តនាបានបញ្ចេញឡើងដោយក្តីរំភើបស្រក់ទឹកភ្នែកបំបុះអ្នកថ្ងៃនេះនាងខ្ញុំជាម្ដាយរបស់ងួនច័ន្ទដេវីនមានក្តីរំភើបឥតឧបមាដែលកូនប្រុសរបស់ខ្ញុំបានថ្វាយខ្លួនជ្រោកក្រំលប់ព្រះធរស្វែងរងទីពឹងផ្លូវនៃសិកដីស្ងប់ស្ងំសោកកាយសោកច័ន្ទលះបង់ជន់ដល់អពុកម្ដាយជីដូនជីតាបុប្ផការីជនទាំងអស់ឲ្យផុតពីសិកដីទុកសងវិញ កូនប្រុសជាទីស្រឡាញ់របស់ម្ដាយថ្ងៃទី23នេះត្រូវបានក្រុងជីវូហើយគឺបានធ្វើជាកូនប្រុសត្រង់៥ហាន់ដែលវាស់ដោយស្បង់ជៃវមិនមែនវាស់ដោយភៀបក្រអើតក្រតោមឬវាស់ដោយមេតនោះឡើយស្បង់ជៃវដែលកូនក្រុងនឹងជួយឲ្យកូនបានស្ងប់ស្ងាត់ជួយឲ្យឪពុកម្ដាយបងប្អូនញាតមិត្តនិងបុបាការីជន់បានសង្ឃឹងនិងបានបន្ធជាស្ពានចំឡងទៅរកសិកដីសុខស្ងប់ ម៉ៃសូមអរគុណដល់កូនប្រុសដែលកើតមកជាកូនល្អរបស់ឪពុកម្ដាយជាបងល្អជាចៅល្អជាមិត្តជាញាតិល្អហើយនឹងល្អសម្រាប់ហ្វេនហ្វេនដែលល្អល្អមានចិត្តស្មោះចំពោះកូននិងចំណាយប៉ុនខ្លះក៏សូមជូនដល់បងប្អូនដែលគាត់មិនចូលចិត្តដែលគាត់ចាំមើលរង់សកម្មភាពដើមបីតើសូមឲ្យប៉ុនជួយឲ្យអ្នកបានយល់ដឹងថាអ្វីដែលជា សពភិវៈពត្តនៃមនុស្សចេះគិតល្អវិចារល្អសូមជន់កុសលដល់បងប្អូនទាំងអស់ចិត្តឆ្ងាយសូមអនុមោទនាបន់សូមឲ្យមានសេចក្តីសុខគ្រប់ក្រំគ្រួសារសូមបញ្ជាក់ដែលថាអ្នកដែលចាំរិះគុណចាំតែតើកុំកិតច្រានពេងព្រោះបើគ្មានអ្នកតបតក្រែងសម្រានមិនលួខ្ញុំសង្ឃឹមថាពេលដែលអ្នកមើលឃើញរូបភាពឬគ្រប់រូបភាពរបស់កូនខ្ញុំ ខ្ញុំសង្ឃឹមអ្នកនឹងបាញ់ជូនរូបភាពទាំងអស់ទៅកាន់ខូក្បាលរបស់អ្នកដើម្បីឲ្យពួកអ្នកបានរីកគន់បានថាឲ្យល្អថាឲ្យអាក្រក់បងប្អូនទាំងអស់គ្នាសូមអនុមោទនីប៉ុនចានេះគឺជាផ្សាយយ៉ាងវិញអនឡាញរបស់ម្ដាយបង្កើតរបស់លោក G Devin បន្ទော်ពីកូនប្រុសជាទីស្រឡាញ់បំភុះឲ្យយើងឃើញថា ម្ដាយរបស់លោកជីឌេវីតពិតជាស្រឡាញ់នឹងពេញចិត្តកូនប្រុសម្នាក់នេះខ្លាំងណាស់ថាកើតមកគឺជាកូនល្អអ្វីដែលសំខាន់នោះពេលដែលបុះហើយគឺជាការសងគុណដល់ធំធេងទៅកាន់អពុកម្ដាយជីដូនជីតាផងដែរចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា